រដ្ឋលេខាធិការជំនេតិមេត្រីព័ត៌មានអន្តរជាតិជាបន្តទៅទៀតនេះគឺពែព័ន្ធតែងប្រទេសជប៉ុនបរាស់វ័យ70ឆ្នាំម្នាក់បានដុតខ្លួនឯងនៅក្បែរការិយាល័យនាយរដ្ឋមន្ត្រីជប៉ុនតំណងជាបង្ហាញនៃការតវ៉ាប្រឆាំងនឹងការរៀបចំពិធីបនធណៈជាតិសម្រាប់អតីតនាយរដ្ឋមន្ត្រីជប៉ុនលោក Abe Shinzo ដែលត្រូវបានគេធ្វើខេតកាពីពេលកន្លងទៅនេះនេះបើយតាមការជិញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃពុទ្ធទី21ខែកញ្ញាឆ្នាំ2022 បាររម្នាក់បានដុតខ្លួនឯងនៅក្បែរការិយាល័យនាយករដ្ឋមន្ត្រីជប៉ុននៅថ្ងៃពុទ្ធសប្តាហ៍នេះដែលតំណងជាការបង្ហាញការតវ៉ាប្រឆាំងនឹងការសម្เร็จចិត្តរបស់រដ្ឋាភិបាលទីក្រុងតូក្យូក្នុងការរៀបចំពិធីបនសពថ្នាក់ជាតិសម្រាប់អតីតនាយករដ្ឋមន្ត្រីជប៉ុនលោក Abe Shinzo ដែលត្រូវបានគេធ្វើឃាតកាលពីខែកក្កដាកន្លងទៅនេះបាទតាមការចែងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃពុទ្ធទី21ខែកញ្ញាឆ្នាំ2022បាររម្នាក់ខាងលើត្រូវបានគេដឹកបញ្ជូនទៅកាន់មន្ទីរពេទ្យក្រៅរង បដោយសារភ្លើងឆេះពេញរាងកាយគណៈប៉ូលីសម្នាក់ដែលព្យាយាមបន្ទត់ភ្លើងកំពុងឆាប់ឆេះបារោសរូបនេះក៏បានរងរបួសផងដែរបារោសនេះដតដែរមានវ័យប្រហែល70ឆ្នាំត្រូវបានកេរិកាថាដំងឡោយបានសំឡាប់បាត់បងស្មារតីប៉ុន្តែក្រោយមកបានដឹងខ្លួននឹងបានប្រាប់ប៉ូលីសថារូបគាត់មានចេតនាចាក់ដុតសំឡាប់ខ្លួនឯងហើយមួយសន្ទុះក្រោយមកទៀតទៅគេរកឃើញសម្បត្តិមួយច្បាប់នីយាយពីពិធីបនសັບរបស់លោកអាបេនៅក្បែរកន្លែងកាត់ហេតុជាមួយពាក្យពេចន៍រៀបរាប់ក្នុងនោះថាខ្ញុំចំទាស់យ៉ាងខ្ល យ៉ាងណាក៏ដោយប៉ូលីសជប៉ុនមិនបានធ្វើអត្ថាធិប្បាយអ្វីពីហេតុការណ៍ខាងលើនោះទេដែលបានកាត់ឡង់ចាំថ្ងៃខုပ်កំណើតគម្រប់អាយុ68ឆ្នាំរបស់លោកអាបេលោកអាបេដែលជានាយករដ្ឋមន្ត្រីអាណំនាបានយុជជាងគេនៅក្នុងប្រទេសជប៉ុនត្រូវបានកំលាំងកម្លាំងបាញ់សម្លាប់កាលពីថ្ងៃទី8ខែកក្កដាពិធីបន្សពថ្នាក់ជាតិរបស់លោកក្រុងនិងប្រព្រឹត្តទៅនៅថ្ងៃទី27ខែកញ្ញាដោយមានការចូលរួមពីភ្នាក់ងារអន្តរជាតិជាង6ប៉ុនាក់